កាន់ជើងទេបើខុសគឺដាក់ទោសតាមច្បាប់ទៅក៏ប៉ុន្តែអ្វីដែលខ្ញុំចង់បានគឺសូមឲ្យមានតម្លាភាពស្មើគ្នាហេតុអីត្រូវដោះលែងកូនគេដោយសុខដោយមានការស៊ីសំណូកមានបងនិយាយច្បាស់បាទខ្ញុំសូមព័ត៌មានដល់ថាសិតតែមានការឲ្យលុយឲ្យកាក់ដោះលែងទាំងអស់ចុះកូនខ្ញុំកសាងសំណុំរឿងដាក់ទោសសូមហុងកាត់បងបន្តិចអ្វីដែលបងនិយាយថាសមត្ថកិច្ចគាត់យកលុយយកកាក់ស៊ីសំណូកសុខប៉ាន់ក្នុងការអប់រំក្មេងទាំង14នាក់ហ្នឹងបងមានផោះតាងហើយអ្វីដែលបងនិយាយបងត្រូវទទួលខុសត្រូវចំពោះមកច្បាប់បាទខ្ញុំមានផោះតាងបាទខ្ញុំមានផោះតាងបញ្ជាក់ថាពួកគាត់គឺបានស៊ីសំណូកលុយហ្នឹងពិតប្រាកដតែគាត់តែខ្ញុំអត់បញ្ចេញចម្លែងទាំងអស់ខ្ញុំរក្សាសិទ្ធិឲ្យគេហើយបើសិនជាសមត្ថកិច្ចគាត់ចង់បានឬក៏ខាងដែលតាក់ទងនឹងការដោះស្រាយនឹងចង់បានគឺខ្ញុំជួលបានបាទខ្ញុំមាននៅនឹងទាំងអស់អញ្ចឹងខ្ញុំបើសិនជាខាងក្រុមអធិការកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដែលមានលោកឧត្តមសេនីយ៍តូឈឺទៅចិត្តជាស្នងការណាបាទបើក្រោយការផ្សាយនេះមានការស៊ើបអង្កេតបងត្រូវតែចូលខ្លួនបង្ហាញផ្ោះតាំងឲ្យច្បាស់លាស់បាទខ្ញុំចូលតើសមត្ថកិច្ចអនុវត្តខុសនីតិវិធីយកលុយគេឬក៏បងនិយាយបន្តហ្នឹងអាហ្នឹងឲ្យសមត្ថកិច្ចគាត់ស៊ើបអង្កេតបន្តទៀតបាទជំរាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃទី12ខែមិថុនាឆ្នាំ2024នេះខ្ញុំមានបទសម្ភាសន៍មួយជាមួយបងប្រុសឈ្មោះកសលដែលគាត់មានបញ្ហាដោយសារតែកូនគាត់នៅពេលនេះត្រូវបានសមត្ថកិច្ចសោកស្អាងឃាត់ខ្លួនពាក់ព័ន្ធថាអះអាងថាមានការបង្កនៅអំពើហិង្សាជាដើមដែលកើតឡើងកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2024នៅចំណុចភូមិព្រែករុនឃុំព្រែកកយស្រុកស្អាងខេត្តកណ្ដាលប៉ុន្តែនៅពេលនេះឃើញថាកូនប្រុសរបស់គាត់ម្នាក់ហើយនិងមិត្តភក្តិគាត់ម្នាក់ទៀតស្រុក2នាក់ត្រូវបានតុលាការខេត្តកណ្ដាលសម្រេចឃុំខ្លួនដាក់ពន្ធនាគារហើយប៉ុន្តែអ្វីដែលជាចំណុចសំខាន់ពាក់ព័ន្ធទៅនឹងបញ្ហាហិង្សាដោយចេតនាទៅវិញទៅមកបញ្ជាក់ថាជាហិង្សាទៅវិញទៅមកប៉ុន្តែមិនមានអ្នកមានរបួសទេបែជាមនុស្ស14នាក់ដែលជាក្មេងៗត្រូវបានធ្វើកិច្ចសន្យាអប់រំហើយដោះលែងឲ្យមានសេរីភាពដោយឡែកកូនប្រុសរបស់បងប្រុសហើយនិងមិត្តភក្តិរបស់គេម្នាក់ទៀតបែជាមិនមាននៅវិធានការអប់រំទេដែលបងប្រុសអះអាងថាកំពុងតែទទួលរងនៅភាពអយុត្តិធម៌ហើយបានមកជួបខ្ញុំដើម្បីធ្វើបទសម្ភាសន៍ព័ត៌មាននេះឲ្យបានដឹងដល់ថ្នាក់ដឹកនាំអំពីចំណាត់ការរបស់សមត្ថកិច្ចស្រុកស្អាងយុទ្ធនាការនៃការបង្ក្រាបក្រុមក្មេងទំនើងនេះគឺជាយុទ្ធនាការដាក់បទបញ្ជារបស់សម្ដេចកាប់បដិហុមណៃនាយករដ្ឋមន្ត្រីឲ្យមានការបង្ក្រាបក្រុមក្មេងទំនើងរក្សានៅភាពសន្តិសុខជួយសង្គមជាតិប៉ុន្តែបែរជាសមត្ថកិច្ចស្រុកស្អាងហាក់បីដូចជាឆ្លៀតឱកាសហើយឆ្លៀតឱកាសបែបណាអានឹងទុកឲ្យបងប្រុសអ្នករៀបរាប់បងប្រុសនៅថ្ងៃនេះបងមកជួបខ្ញុំតើបងមានបញ្ហាអ្វីឲ្យរៀបរាប់ឲ្យលម្អិតបាទកូនបាទហ្នឹងហើយជាដំបូងសូមអរគុណចំពោះសារព័ត៌មានខាងបងប្អូនបានដែលចំណាយពេលមកជួបខ្ញុំមកជួយខ្ញុំណាដើម្បីបង្ហាញអំពីយុត្តិធម៌និងអយុត្តិធម៌នៅក្នុងនេះអញ្ចឹងខ្ញុំចង់បង្ហាញប្រាប់បងប្អូនថាអញ្ចេះនៅថ្ងៃកើតហេតុហ្នឹងគឺជាថ្ងៃទី8បាទថ្ងៃទី8ខែ6ឆ្នាំ2024ដែលមុននៅថ្ងៃកើតហេតុហ្នឹងគឺខ្ញុំបាទកូនរបស់ខ្ញុំគាត់រៀននៅសាលាចិននៅខាងខេត្តតកែវបាទសាលាចិនហ្នឹងគឺគាត់តាំងរឹងណាស់គាត់ក្នុងកន្លងខែបានគេឲ្យឪពុកម្ដាយទៅយកមកលេងផ្ទះម្ដងអញ្ចឹងហើយនៅកន្លែងហ្នឹងគេហូបអាហារបោះបាទដូច្នេះអញ្ចឹងគាត់ក៏សុខភាពមិនសូវល្អគាត់ឈឺខ្ញុំក៏ទៅសុំសាលាគេដើម្បីឲ្យកូនបានមកព្យាបាលអញ្ចឹងបងបាទបាទក្រោយមកមកដល់ថ្ងៃទី29បាទខែ5គឺគាត់មកដល់ផ្ទះដាក់សេរ៉ូមរហូតដល់ថ្ងៃទី8ពេលនេះគាត់ចេញទៅណាទេតាពីថ្ងៃហ្នឹងគាត់ឈឺបាទខ្ញុំមានរូបថតអីតាក់ទងនឹងការព្យាបាលគាត់ដែរមានឯកសារពេទ្យមានអីអញ្ចឹងល្ងាចថ្ងៃទី8នេះប្រហែលជាម៉ោង3គាត់ក៏សុំទៅហូបអីជាមួយមិត្តភក្តិក្រៅព្រោះនៅផ្ទះតាំងថ្ងៃ29មកវាចូលចង់10ថ្ងៃហើយគាត់សុំចេញទៅក្រៅជួបមិត្តភក្តិគាត់ហូបអីមកផ្លែទាំងទៅគាត់ចេញទៅបាច់
រហូតដល់ថ្ងៃទី9គឺមួយយប់មួយថ្ងៃបាទខ្ញុំបាត់កូនមួយយប់មួយថ្ងៃខ្ញុំរអត់ឃើញដឹងអត់ដឹងថាកូននៅទីណាទេខ្ញុំក៏ប្រពន្ធរបស់ខ្ញុំក៏គាត់ខ្នះខ្នៃរហើយខ្ញុំក៏តេតាក់តងក៏អត់ដឹងទេថាកូននឹងបាត់ទៅណាទេក្នុងរយៈពេលមួយយប់ថ្ងៃហ្នឹងតាំងពីថ្ងៃល្ងាចថ្ងៃទី8មួយយប់ស្អែកឡើងថ្ងៃទី9ក៏យើងអត់ដឹងមិនដឹងដែរបាទក្រោយមកក៏មានអ្នកចិត្តខាងគេប្រាប់ថាមានការចាប់ក្មេងទំនើងបាទអញ្ចឹងក៏នៅកន្លែងផុសរដ្ឋបាលផុសស្រុកស្អាងហ្នឹងខាងផ្នែកព្រំតន់អញ្ចឹងប្រពន្ធខ្ញុំក៏គាត់ទៅមើលក៏ឃើញកូនជាប់នៅក្នុងគុកបាទតាមមន្ទីរឃុំឃាំងបាទហ្នឹងឯងហើយអត់មានអាវទេហើយនឹងមានតែខោខ្លីហើយជាក់ស្ដែងនៅក្នុងមន្ទីរឃុំឃាំងនោះគឺបាទខ្ញុំនិយាយថាកខិចបាទនិយាយចឹងហ្មងបាទគឺមិនមានអនាម័យល្អទេគឺពិបាកណាស់ហើយគ្នាអត់បាទអត់បានមានខោអាវដោះអាវវែងចឹងនៅតែខោខ្លីនៅក្នុងមន្ទីរឃុំឃាំងមួយយប់មួយថ្ងៃណាបាទហើយខ្ញុំក៏ទៅសួរខាងអាញាធរដែលពាក់ព័ន្ធដែលខាងកងកម្លាំងហ្នឹងបងសួរដាក់ណាចំឈ្មោះគេចំឈ្មោះណាថ្ងៃហ្នឹងខ្ញុំអត់បាននៅផ្ទះទេតែប្រពន្ធរបស់ខ្ញុំគាត់ទៅសួរលោកឡុងចន្ទាដែលជាអធិការរងផ្នែកព្រំមិនតាន់ហ្នឹងបាទនៅសំខាន់ហ្នឹងគាត់ថាកូនខ្ញុំប្រព្រឹត្តបទល្មើសបាទព្រំមិនតាន់បាទអញ្ចឹងគាត់ធ្វើរបាយការណ៍បញ្ជូនហ្នឹងអញ្ចឹងណាអញ្ចឹងយើងក៏អត់ដឹងដែរព្រោះគាត់បានតែប្រាប់ពួកខ្ញុំទេជាអាណាភិបាលទេព្រោះកូនរបស់ខ្ញុំគឺបាននិយមបងបច្ចាអតិកលោកឡុងចន្ទាដែលជាអធិការរងទទួលផែនព្រំមិនតាន់ហ្នឹងថាកូនប្រុសបងប្រព្រឹត្តបទល្មើសអីបាត់ល្មើសព្រមតាន់បាទពេលដែលជួក៏ថាបាត់ល្មើសព្រមតាន់បាទហើយព្រមតាន់ហ្នឹងគាត់ធ្វើអីគេសកម្មភាពគេបាទគាត់កាប់គេចង់និយាយចឹងគាត់ប្រាប់ថាកូនខ្ញុំកាប់គេបាទបាទបាទហ្នឹងហើយថាវាយគេហើយកាប់គេអញ្ចឹងនៅពេលនោះខ្ញុំក៏សួរនាំគាត់ថាហេតុអីបានជាបងមិនជួលដំណឹងខ្ញុំតាំងពីថ្ងៃទី8ចាប់គាត់ល្ងាចមក5ថ្ងៃទី8រហូតដល់មកយប់ស្អែកឡើងថ្ងៃទី9ទៀតកាប់គេហ្នឹងមានជួលនំគ្រូដែលត្រូវរបួសបាទអត់មានទេអត់មានអ្នកណារងរបួសអីទាំងអស់បើនិយាយទៅជាក់ស្ដែងគឺគាត់ដេញទៅវិញទៅមកទេចំនួនហ្នឹងបានន័យថាគាត់មិនបានប្រយុទ្ធគ្នាឲ្យមានរបួសស្នាមទេអត់មានទេតែលោកលន់ចន្ទថាហ្នឹងគាត់ដាក់ថាកូនខ្ញុំបានទៅកាប់គេជាប់ទោសព្រមតាន់ខ្ញុំកាប់បងតិចបងប្អូនអរគ្នានៅក្នុងកាមេរ៉ាសុវត្ថិភាពដែលខ្ញុំចាក់ផ្សាយជូនបងប្អូននៅលើការផ្សាយនេះឃើញចាក់ស្ដែងហើយមានការដេញគ្នាបញ្ជាក់ថាមានការដេញគ្នាពីពីរក្រុមប៉ុន្តែមិនមានការកាប់ឲ្យរងរបួសទេហើយនៅក្នុងរបាយការណ៍របស់អធិការដ្ឋាននគរបាលសុខស្អាងក៏បញ្ជាក់ដែរមានការប្រតាយប្រតបគ្នាប៉ុន្តែមិនមានអ្នករងរបួសទេអញ្ចឹងដូចអ្វីដែលបងប្រុសបានលើកឡើងហើយវាសរបញ្ជាក់ឲ្យស៊ីសង្វាក់គ្នាទៅនឹងរូបភាពកាមេរ៉ាសុវត្ថិភាពផងដែរសូមនិយាយបន្តបាទអញ្ចឹងបាទសូមអរគុណបងអញ្ចឹងខ្ញុំក៏ពេលនោះយើងឃើញមានឪពុកម្ដាយក្មេងជាច្រើនដែលទៅបានន័យថាគឺទៅដោះស្រាយណាទៅដោះស្រាយដើម្បីដោះលែងបាទអញ្ចឹងឃើញថាគេធ្វើកំណត់ហេតុដោះលែងទាំងអស់ក្មេងដែលចាប់បាន14នាក់ហ្នឹង14នាក់បាទដែលបងអូនឃើញហ្នឹងគឺ14នាក់ធ្វើកំណត់ហេតុដោះលែងទាំងអស់ខ្ញុំក៏សួរគាត់ថាហេតុអីបានជាពេលដែលខ្ញុំមកពីខេត្តនេះខ្ញុំជួបទៀតអញ្ចឹងខ្ញុំសួរគាត់ថាហេតុអីបានជួបតែណាគេជួបលោកលន់ចន្ទថាហ្នឹងបាទជួបគាត់ខ្ញុំក៏ពេលហ្នឹងជួបគាត់ផ្ទាល់ហ៎បាទខ្ញុំជួបគាត់ផ្ទាល់បាទខ្ញុំក៏ជជែកជាមួយគាត់ថាបងយើងតែចិត្តគ្នាអត់បាន100ម៉ែផងហេតុអីក៏បងចាប់កូនខ្ញុំហើយអត់ប្រាប់គាត់ថាក៏អត់ស្គាល់កូនខ្ញុំទេបាទអត់ស្គាល់កូនរបស់ឯងហើយគាត់ស្បត់ឲ្យផ្ទះបាញ់ទៀតបើសិនជាគាត់ខោបាទហ្នឹងគឺរឿងពិតខ្ញុំអត់កុហកទេអញ្ចឹងអ្វីដែលហាក់បងនឹងកាត់បងតិចរឿងការស្គាល់គ្នាវាជារឿងមួយរឿងអនុវត្តច្បាប់របស់សមាជិកជារឿងមួយសំខាន់គាត់អនុវត្តច្បាប់បានត្រឹមត្រូវអត់បងនិយាយបន្តបាទមិនបានត្រឹមត្រូវទេបើសិនជាគាត់ចាប់កូនខ្ញុំទៅតាំងមួយយប់មួយថ្ងៃគាត់ត្រូវជួលដំណឹងឲ្យដឹងអញ្ចឹងបងខ្ញុំជាឪពុកម្ដាយមិនកាន់ជើងកូនទេបើគាត់ខុសឲ្យដាក់ទោសតាមច្បាប់ទៅឲ្យវាមានយុត្តិធម៌ឥឡូវនេះអ្វីដែលខ្ញុំមិនសុខចិត្តគឺរឿងមួយដែលគាត់ធ្វើគឺក្មេងទាំងអស់
ដែលវាបង្កហេតុហ្នឹងគឺវាអត់មានបានរបួសស្នាមអីទេហើយវាមានអាវុធទៅវិញទៅមកគាត់ប្រាប់ថាជនក្មេងដែលរងគ្រោះខាងកូនខ្ញុំក៏កាប់ក្មេងទាំងអស់ហ្នឹងហើយក្មេងខ្ញុំប្រោះបងដែរនិយាយហ្នឹងនៅក្នុងកាមេរ៉ាសុវត្ថិភាពគឺពាក់អាវពណ៌ខ្មៅបងប្អូនបងប្អូនទាំងអស់គ្នាបាទនិយាយបន្តទៅបាទហ្នឹងជាក់ស្ដែងគឺបើខ្ញុំមើលនៅក្នុងកាមេរ៉ាសុវត្ថិភាពហ្នឹងគឺអ្នកដែលគាត់ថាក្មេងរងគ្រោះហ្នឹងអត់មានអីទេមានតែដុំថ្មហើយនឹងដបងប៉ុន្តែជាក់ស្ដែងគឺមានសត្វតំពងទីពេញកាំងតោហើយកូនខ្ញុំមានអាយុហ្នឹងខ្ញុំអត់កាន់ជើងទេបើខុសគឺដាក់ទោសតាមច្បាប់ទៅក៏ប៉ុន្តែអ្វីដែលខ្ញុំចង់បានគឺសូមឲ្យមានតម្លាភាពស្មើគ្នាហេតុអីត្រូវដោះលែងកូនគេដោយសោកដោយមានការស៊ីសំណូកមានបងនិយាយច្បាស់បាទខ្ញុំសើព័ត៌មានថាសិតតែមានការឲ្យលុយឲ្យកាក់ដោះលែងទាំងអស់ចុះកូនខ្ញុំកសាងសំណុំរឿងដាក់ទោសសូមហុងកាត់បងបន្តិចអ្វីដែលបងនិយាយថាសមត្ថកិច្ចគាត់យកលុយយកកាក់ស៊ីសំណូកសោកប៉ាន់ក្នុងការអប់រំក្មេងទាំង14នាក់ហ្នឹងបងមានផោះតាងហើយអ្វីដែលបងនិយាយបងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់បាទខ្ញុំមានផោះតាបាទខ្ញុំមានផោះតាបញ្ជាក់ថាពួកគាត់គឺបានស៊ីសំណូកជួយនឹងពិតប្រាកដតែគាត់តែខ្ញុំអត់បញ្ចេញចម្លែងទាំងអស់ខ្ញុំរក្សាសិទ្ធិដល់គេហើយបើសិនជាសមត្ថកិច្ចគាត់ចង់បានឬក៏ខាងដែលតាក់ទងនឹងការដោះស្រាយនឹងចង់បានគឺខ្ញុំជួយបានបាទខ្ញុំមាននៅទាំងអស់អញ្ចឹងខ្ញុំបើសិនជាខាងក្រមអធិការកិច្ចនៃស្ដងការដ្ឋាននគរបាលខេត្តកណ្ដាលដែលមានលោកដងស្ដីតូឈឺទៅចិត្តជាស្នងការណាបាទបើក្រោយការផ្សាយនេះមានការស៊ើបអង្កេតបងត្រូវតែចូលខ្លួនបង្ហាញផុសតាំងឲ្យច្បាស់លាស់បាទខ្ញុំចូលតើសមត្ថកិច្ចអនុវត្តខុសនីតិវិធីយកលុយគេឬក៏បងនិយាយមិនប៉ិតហ្នឹងអាហ្នឹងឲ្យសមត្ថកិច្ចគាត់ស៊ើបអង្កេតបន្តទៀតណាបាទខ្ញុំនិយាយបន្តទៀតបើសិនជាខ្ញុំនិយាយខុសខ្ញុំទទួលខុសត្រូវអញ្ចឹងខ្ញុំសូមបន្តទៀតអញ្ចឹងក្រោយពីការដោះលែងក្មេងទាំងអស់ហ្នឹងគឺកសាងសំណុំរឿងដាក់តែកូនខ្ញុំហើយនិងក្មេងម្នាក់ទៀតដែលជាក្មេងអាណាថាអត់មានអាណាព្យាបាលទេគឺជាប់គុកតែ២នាក់ហ្នឹងទេជាប់ជាប់ប៉ុណ្ណឹងទេតែពីរនាក់អ្នកផ្សេងគឺរួចខ្លួនទាំងអស់ហើយអ្វីដែលខ្ញុំឃើញនៅក្នុងកាមេរ៉ាសុវត្ថិភាពគឺកូនរបស់ខ្ញុំគាត់ស្គាល់គ្នាទាំងសងខាងគាត់អត់បានប្រភេទសកម្មភាពអីបន្តទៀតទេព្រោះគាត់ស្គាល់ទាំងអស់ព្រោះគាត់ទៅមិនចេញទៅថ្ងៃទី7ហ្នឹងអញ្ចឹងគាត់អត់បានទៅគាត់ឈប់សកម្មភាពហ្នឹងព្រោះគាត់ស្គាល់ទាំងសងខាងកូនខ្ញុំហ្នឹងបងបាទបាទអញ្ចឹងគាត់ឈប់ទៅហើយលោកលនចន្ទថានេះគាត់ប្រាប់ថាកូនខ្ញុំហ្នឹងទៅឈ្លោះគេតាំងពីថ្ងៃ7ថ្ងៃ7កូនខ្ញុំនៅផ្ទះទេបាទអត់ចេញទេអញ្ចឹងគឺគាត់អាចបានប្រកបរឿងគាត់នៅរៀននៅសាលាអញ្ចឹងហេតុផលនេះគឺគាត់និយាយមិនពិតទាំងអស់ហើយគឺព្យាយាមបង្វែរសំណុំរឿងទាំងអស់ហ្នឹងដាក់ទោសទៅលើកូនខ្ញុំហើយនឹងក្មេងអាណាខ្ញុំកាត់បងបន្តិចអ្វីដែលបងលើកឡើងមកលោកលោចន្ទាហាក់បីដូចជាចង់ទម្លាក់កំហុសលើកូនបងតើបងលោកលោចន្ទាដែលជាអធិការរងហ្នឹងជាមួយបងជាមនុស្សស្គាល់គ្នារាប់អានគ្នាឬក៏ធ្លាប់មានបញ្ហាដូចគ្នានិយាយច្បាស់បាទជាមនុស្សរាប់អានគ្នាអ្នកចិត្តខាងនិយាយទៅខ្ញុំមិនគាត់គឺអត់ដែរមានទំនាស់អីហើយក៏អត់ដែរមានអីដែលជារឿងដែលកម្មរកដែរអត់ទេគាត់មានរវល់ការមុនអីគឺខ្ញុំមិនដែរចោលទេដោយសារបងនិយាយមកដូចជាគាត់នឹងដូចចង់ចាក់កំហុសតែកូនប្រុសបងមួយចេះផ្ទះខ្ញុំឯផ្ទះគាត់អត់បាន100ម៉ែត្រពីគ្នាទេបើវាស់ចម្ងាយវិញប៉ុន្តែគាត់គឺគាត់ចាប់កូនយើងមួយយប់មួយថ្ងៃអត់ប្រាប់ហើយបលិសទាំងអស់កូនខ្ញុំដែលទៅចាប់នោះគឺស្គាល់ខ្ញុំទាំងអស់ក៏អត់ទេប្រាប់ខ្ញុំដែរនឹងហើយជាដែលខ្ញុំចង់ជំរាបទៅលោកសងការណាដែលនឹងកំឡុងដែលពាក់ព័ន្ធជួយដឹងលើបានន័យថាគឺក្នុងរយៈពេលមួយយប់មួយថ្ងៃនឹងអត់មានអ្នកណាទេប្រាប់ខ្ញុំទេខ្ញុំបាត់កូនមួយយប់មួយថ្ងៃឥឡូវខ្ញុំកាត់បងបន្តិចឲ្យចូលសាច់រឿងឲ្យចំពេលនេះកូនបងហើយនៅក្មេងប្រុសម្នាក់ទៀតដែលបងអះអាងថាជាក្មេងអាញាថាដេកតាមតាំងទុកដល់ហ្នឹងបាទឥឡូវគាត់ត្រូវបានតឡាការសម្លាប់បែបម៉េចគេឥឡូវនេះគឺគេឃុំខ្លួនហើយជាប់គុកហើយបាទយើងនិយាយសាមញ្ញជាប់គុកចេះទៅហ្នឹងហើយបាទអញ្ចឹងតែឥឡូវក្រោយពីកូនបងជាប់ពន្ធនាគារហើយបងអះអាងថាវាអយុត្តិធម៌ដោយសារអីដោយសារតែក្មេង4 10នាក់ទៀតណាដែលជាគូបដិបកនឹងគ្នាមានការបតាយបតាប៉ុន្តែគ្មានរបួសទេត្រូវបានអប់រំណែនាំបោះលែងក៏ហើយប៉ុន្តែដល់ឡាយតែ2នាក់នេះបងថាវាអយុត្តិធម៌ចាឥឡូវបងទៅធ្វើយ៉ាងម៉េចទៀតដើម្បីទទួលបានភាពយុត្តិធម៌ហ្នឹងបាទខ្ញុំគឺខ្ញុំអត់សុខចិត្តទេដូចខ្ញុំបានជំរាបលោកលងចន្ទាហ្នឹង
ពេលដែលខ្ញុំបានទៅជួបគាត់ហើយគឺគាត់អត់ព្រមសម្របសម្រួលទាំងអស់ដែលខ្ញុំមកគាត់ទាំងប្តីទាំងប្រពន្ធណាថាយើងអ្នកចិត្តខាងយើងស្គាល់គ្នាហើយដៃក៏បងមិនប្រាប់ខ្ញុំមិនអីចឹងគឺគាត់មិនព្រមក្នុងការដោះស្រាយឥឡូវអង្គរខ្លាជាបាយកូនបងបានជាប់ពន្ធនាគារហើយហើយបងអះអាងថាលោកឡងសន្តាអធិការរងនេះជាអ្នកធ្វើអាបាកូនបងនេះថាធ្វើរបាយការណ៍ភូតកុហកថាមានការវាបន្តគ្នាមានអ្នករងរបួសតែជាក់ស្ដែងកាមេរ៉ាសវត្ថិភាពឬក៏របាយការណ៍បញ្ជាក់តែមិនមានទេអញ្ចឹងខ្ញុំចង់សួរបងតាពេលនេះបងអាចប្តឹងលោកឡងសន្តាទៅណាបាទខ្ញុំប្តឹងទៅក្រសួងមហាផ្ទៃនឹងខ្ញុំបានប្តឹងនៅខ្ញុំកំពុងរៀបចំឯកសារប្តឹងហើយពាក់ព័ន្ធបញ្ហានេះអង្គភាពសារព័ត៌មានរបស់យើងនៅថ្ងៃទី12ខែមិថុនាឆ្នាំ2024បានទូរស័ព្ទទៅសម្ភាសលោកឡនចន្ទាដែលជាអធិការរងនគរបាលសុខស្អាងទទួលផែនព្រមត្តនដោយលោកបានធ្វើការបដិសេធថាលោកមិនបានយកលុយពីបងប្អូនប្រជាពលរដ្ឋជាថ្នូរនឹងការដោះលែងនោះទេដែលឡែកសម្រាប់បញ្ហានៃការកសាងដំណឹងជនសង្ស័យពីអ្នកនេះគឺដោយសារតែមានបទល្មើសនិងបានសុំកោការត្រឹមត្រូវឯកភាពពីខាងព្រះរាជអាជ្ញារួចរាល់ហើយសូមស្ដាប់ការលើកឡើងរបស់លោកឡនចន្ទាដូចតទៅអញ្ចឹងបងកុសលហើយថាកូនគាត់ដែលត្រូវបានចាប់ថ្ងៃមុនហ្នឹងហើយឥឡូវគាត់ប្រាប់ថាគាត់កូនគាត់ជាប់ពន្ធនាគារហើយអញ្ចឹងណាដល់ថ្ងៃឥឡូវនេះគាត់បានមកផ្ដល់បទសម្ភាសជាមួយខ្ញុំហើយគាត់និយាយរឿងរ៉ាវច្រើនប៉ុន្តែចំណុចសំខាន់គាត់និយាយចំចំថាបងជាអធិការរងហើយមានការយកលុយយកកាក់ក្មេងក្មេង4 10នាក់ហ្នឹងជាការដោះលែងហើយ2នាក់ទៀតអត់ព្រមសម្រងសម្រួលទេឥឡូវដល់ថ្នាក់កូនគាត់ជាប់គុកដល់ពេលអញ្ចឹងឥឡូវគាត់អត់ព្រមទេគាត់ធ្វើបទសម្ភាសហើយគាត់បានលើកឡើងទៅខាងលើអញ្ចឹងបងសុំសុំបទសម្ភាសបងតិចដើម្បីឲ្យបងឆ្លើយតបបញ្ហាហ្នឹងបងបងប្រាប់តែរឿងហ្នឹងអត់មានពាក់ព័ន្ធលុយកាក់ឯណាទេទី1បញ្ហានោះនៅទីក្រុមក្រុមខាងកូនគាត់ហ្នឹងមានអាយុមានក៏បាត់ចឹងយើងតសាងក្នុងរងបញ្ជូនទៅអាហ្នឹងខាងគាត់ខាងសកបាទតែចុងមិនដឹងណាបាទហើយខាងគេនោះខាងរងគ្រោះចឹងរងគ្រោះហ្នឹងប្រមាណអ្នកហ្នឹងគឺយើងអនុវត្តនីតិវិធីនេះមកល្មើសថ្មីដំណើរបាទចឹងមានប្រមាណអ្នកឯងតែដាក់ពាក្យមិនដឹងហើយថាវាទាំងការពារបាទចឹងវាជាចុងមិនដឹងនៅក្នុងក្នុងរឿងហ្នឹងបាទហើយនីតិវិធីនេះយើងធ្វើសុំគោលការណ៍ច្បាស់លាស់បាទមួយទៀតតលាក់បបល្មើមកវិញក៏ឯកឧត្តមរាជាក៏គាត់តលាក់ដែរតលាក់អត់ឲ្យចោលពីបទរំសាទេដោយសារមូលហេតុជនរងគ្រោះអត់មានរបួសស្នាមបាទហ្នឹងហើយហើយមួយទៀតរឿងគាត់ខំខ្ញុំគាត់ថាខ្ញុំបោកគាត់លើកគូគាត់លើកទីមួយគួយគាត់ដែលហង្ហាចេតនាការគុកនៅទូរស័ព្ទនៅអាការពុះនោះបាទហើយខ្ញុំតែទៅប្រាប់គាត់ថាគួយជាចេះទៅគួយខ្លួនឯងមែនអត់ចូលខ្លួនមកដល់ស្រីបំភ្លឺទៀតដល់ស្រីដល់ចឹងទៅដល់ខ្ញុំធ្វើតាមវិជាដែរខាងលើគេថាឲ្យខាយមកឲ្យបានខ្ញុំក៏ទៅហាយដល់ផ្ទះទៅអត់ជួលទេឲ្យម៉ែវាមកយកនាំកូនមកនាំកូនមកខាងលើគេមាននេះណាគេមានបញ្ចប់ដែរអនុវត្តទៅនេះទៅជាប់ទៅគាត់ខាងខ្ញុំរឿងមិនមួយបាទហើយរឿងក្រោយនេះគាត់ខាងខ្ញុំខាងមែនទែនក៏ថាខ្ញុំផ្ទះចិត្តគ្នាអត់ប្រាប់គាត់ទេចាប់កូនគាត់បាទបាទអាយខ្ញុំបើនិយាយពិតខ្ញុំមិនដែលឃើញមិនដែលឆ្លងកូនគាត់ហើយក៏មិនដែលនេះដែរអត់ដឹងថាគាត់មានកូនតបធំប៉ុណ្ណឹងដែរនិយាយអស់ហើយដល់ចឹងគាត់ខឹងខ្ញុំមកខឹងមកខឹងថាចាំមិនក៏កូនទេអត់ចាប់ចាប់តែកូនគាត់ហើយនឹងណាមួយបាក់ដហ្នឹងហើយគាត់ប្រាប់ខ្ញុំចឹងបាទចឹងចាប់ប្រមៃតែកូនទេអាអាផ្សេងផ្សេងដែលនៅក្រុមជាមួយកូនគាត់នោះវារត់ចឹងមានថាបណ្ដានេះដាក់ក្នុងក្នុងរឿងទៅហើយនៅទីទីខាងក្រុមកូនគាត់បាទអ្នកលេងកាពីមានវីដេអូមានអីដែរមានវីដេអូកូនគាត់ដល់អាយុអីមានដល់តសូមបញ្ជាក់ជូនបងប្អូនបន្ថែមថា
លោកលោកសុខាចៅក្រមសុខសួរនៃស្ដារដំបងខេត្តកណ្ដាលកាលពីថ្ងៃទី11ខែមិថុនាឆ្នាំ2024បានសម្រេចឃុំខ្លួនជនប្រៅចោតកុសលបញ្ញាវិសាលភេទប្រុសកើតនៅថ្ងៃទី3ខែតុលាឆ្នាំ2005ជនជាតិខ្មែរមុខរបរសិស្សដែលមានទីលំនៅនៅភូមិពោលើឃុំត្រៅស្លាស្រុកស្អាងខេត្តកណ្ដាលនិងមានទីលំនៅបច្ចុប្បន្នភូមិព្រែករុនក្រោមឃុំព្រែកកយស្រុកស្អាងខេត្តកណ្ដាលពាក់ព័ន្ធទៅនឹងបទល្មើសហិង្សាមានស្ថានភាពមន្ទោសដោយប្រើប្រាស់អាវុធប្រព្រឹត្តនៅចំណុចភូមិព្រែករុនឃុំព្រែកកយស្រុកស្អាងខេត្តកណ្ដាលកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2024តាមបញ្ញត្តិមាត្រា218នៃក្រមព្រហ្មទណ្ឌទោះបីយ៉ាងណាក៏ដោយលោកកុសលដែលត្រូវជាឪពុករបស់ជនត្រូវចោតឈ្មោះកុសលបញ្ញាវិសាសង្ឃឹមនិងសំណុំពរយ៉ាងទទូចសូមឲ្យតុលាការមានការអនុញ្ញាតដោះលែងកូនប្រុសឲ្យបាននៅក្រៅឃុំជាបណ្ដោះអាសន្នផងដោយសារតែអង្គហេតុនៃបទល្មើសនេះមិនធ្ងន់ធ្ងរនោះទេមានន័យថាមិនមានអ្នករងរបួសហើយគ្រូគេនិងភិក្ខុម្ខាងទៀតគឺបានធ្វើការវាយតប់គ្នាទៅវិញទៅមកប៉ុន្តែមិនមានរបួសមានន័យថាសុទ្ធតែជាជនសង្ស័យទាំងអស់គ្នាហេតុអ្វីបានជាជាប់ពន្ធនាគារតែកូនរបស់ខ្លួនបន្តលោកកសាលដែលត្រូវជាអះអាងបន្ថែមថាកូនប្រុសកំពុងតែមានជំងឺនិងកំពុងតែស្ថិតនៅក្នុងវិសាសាដូច្នេះសង្ឃឹមថាតុលាការនឹងអនុញ្ញាតឲ្យកូនប្រុសបាននៅក្រៅឃុំបណ្ដោះអាសន្នផង